សមត្ថកិច្ចអន្តរប្រវេសន៍ចោះឆែកឃើញជនជាតិស្បែកខ្មៅនៅសង្កាត់បឹងទំពុនគេមានយូរតាចាមកគោកតែពេញទៅសក់ខ្មៅទៅចែកឃើញទៅចែកឃើញបាទនៅវេលាម៉ោង 8:30 ទីព្រឹកមិញបាទ30នាទីព្រឹកមិញនេះថ្ងៃ23សីហាបាទ2018កំពុងនាយកដ្ឋានតោប្រវេសបាទអគ្គនាយកដ្ឋានក្រសួងមកផ្ទៃក៏បានបាទពតចាប់ជនជាតិស្បែកខ្មៅដែលចូលមកលួចស្នាក់នៅក្នុងប្រទេសជាតិកម្ពុជាដែលខុសច្បាប់និងខាត់បានជនជាតិស្បែកខ្មៅជាបន្តបន្ទាប់នៅបន្ទប់ជួលមួយកន្លែងស្ថិតក្នុងថ្នាក់ម្ដុំវត្តសំកសល់សង្កាត់បឹងទំពុន1ខណ្ឌមានជ័យរាជធានីភ្នំពេញហើយនៅពេលនោះកំពុងនាយកដ្ឋានតោប្រវេសបានហៅជាងធ្វើសោដើម្បីបើកទ្វារចូលឆែកឆេរបន្តទៅបន្ទប់មួយចំនួនទៀតបាទដែលជាជនជាតិស្បែកខ្មៅកំពុងតែបិទទ្វារហើយសំងំលាក់ខ្លួននៅក្នុងបន្ទប់ជួលនៅចំណុចខាងលើបាទហើយនៅពេលព្រឹកនោះក៏ជាលទ្ធផលមកកិច្ចបានខត់ខ្លួនបានជនជាតិស្បែកខ្មៅបានម្នាក់ដែរប៉ុន្តែនៅពេលព្រឹកថ្ងៃដដែលហ្នឹងនៅវេលាម៉ោង10ព្រឹកបាទដល់ម៉ោង10ព្រឹកក្រុមរដ្ឋបាលការចម្រុះនាយកដ្ឋានស៊ើបកេតនៃនឹងអនុវត្តនីតិវិធីនៃអគ្គនាយកដ្ឋានតោវេសដែលដឹកនាំដោយលោកបាទសៀងសុខបរិញ្ញារងនៃអัยការអមសាលាដំបងរាជធានីភ្នំពេញនឹងមានការចូលរួមពីលោកលឹមសៀងហៃកាលាបញ្ជីបានសហការជាមួយស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញក៏បានបាទចុះត្រួតពិនិត្យគោលដៅបាទតាមផ្លូវលេខ 53BT ភូមិសំកសល1សង្កាត់បឹងទំពុន1ខណ្ឌមានជ័យរាជធានីភ្នំពេញបានពិនិត្យឃើញមានរថយន្តជនបរទេសចំនួន3នាក់ជាជនជាស្បែកខ្មៅនីសេរីយ៉ាបានលួចមកស្នាក់នៅក្នុងបកកមុខរបរដោយខុសច្បាប់ព្រមទាំងគ្មានលិខិតឆ្លងដែននិងប្រើប្រាស់ឯកសារត្រឹមត្រូវនោះទេបាទបានន័យថាมันមានឯកសារត្រឹមត្រូវទេក្រុមប្រតិបត្តិការបាននាំរួមជនបរទេសចំនួន3នាក់ខាងលើនោះមកកាន់អគ្គនាយកដ្ឋានតោប្រវេសដើម្បីសាកសួរនិងពិនិត្យឯកសារតាមនីតិវិធីនៃច្បាប់